យុទ្ធធម៌ត្រូវតែមានសម្រាប់ប្អូនខ្ញុំសូមច្បាប់ជួយរកយុទ្ធធម៌ឲ្យប្អូនខ្ញុំផងកម្ពុជាស្លាកសញ្ញានៃទំនុកចិនកម្ពុផលិតនឹងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិយុទ្ធធម៌ត្រូវតែមានសម្រាប់ប្អូនខ្ញុំសូមច្បាប់ជួយរកយុទ្ធធម៌ឲ្យប្អូនខ្ញុំផងវាកាត់4ទៅ5ថ្ងៃដែកនៅពេលរហូតអត់ស្រួលក្នុងខ្លួន តាំងពីថ្ងៃទី3មុនវគ្គទេសុខភាពល្អទាំងអស់អត់មានកូវីដទេថ្ងៃទី5ធ្ងន់មែនទែនពេទ្យនឹងយកប្អូនខ្ញុំទៅអេកូប្រាប់ថាធ្លាក់ឈាមមិនអស់មិនស្អាតត្រូវយកទៅសម្អាតនៅកាលម៉ែនមុនចេញទៅកាលម៉ែនពេទ្យសម្ភពនឹងទេថាឃើញអត់កូវីដទេតែហើយទេទៀតពីដងថ្ងៃទៅកាលម៉ែនល្ងាចទេកូវីដអត់មានកូវីដទេស្រាប់តែទៅដល់កាលម៉ែនភ្លាមតែភ្លាមកូវីដភ្លាមទុកប្អូនខ្ញុំចោលហើយទៅបាត់តែពេទ្យសម្ភពនឹងមានវិជ្
ខ្ញុំមិនអស់ចិត្តទេប្អូនខ្ញុំស្លាប់ទាំងមិនបានមើលថែកូនមុនស្លាប់នៅកាលម៉ែតគាត់និយាយថាប្តីកុំយំអូនមិនអីទេអូនជាចាំយើងទៅមើលថែកូនទាំងពីរនាក់ស្រណោះណា នេះ បើយោងតាម គណនី Facebook ឈ្មោះ ចៃជីង Cosmetic Brand បានបង្ហោះមុននេះបន្តិចថា ថ្ងៃនេះ ខ្ញុំ នឹង live និយាយ ពី សម្ភប ប្រេច អញ្ចាញ ដែល វះ កាត់ ធ្វើ ប្រហែស ធ្វើ ឲ្យ ប្អូន ស្រី ខ្ញុំ ស្លាប់ ចោល កូន ទាំង កូន នៅ តូច បាន តែ 4 ថ្ងៃ ប៉ុណ្ណោះ កម្ពុ ជា ស្លាក សញ្ញា នៃ ទំនុក ចិន កម្ពុ ផលិត និង ចែកចាយ អាហារ បំពេញ ខ្មែរ ដែល មាន គុណភាព ខ្ពស់ ស្តង់ដារ អន្តរជាតិ Thermalic Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ហ្វេដង Mukuna ជំនួយខួរក្បាលបំបាត់ស្ត្រេសគេងលក់ស្ងប់ស្រួលល្អ Spermo សម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដុំបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរ កម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត